បាទសូមគោរពនឹងជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញបាទសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទទាំងព័ត៌មានបាទស្ដីអំពីតារាចម្រៀងបាទដែលមានវ័យក្មេងហើយចម្លងបានពីរុះនោះបាទមកជម្រាបជូនដែលមានចំណងជើងថាទីបំផុតក្រោយចាប់ដីក្តាំងគេវ័យនោះនាយចើមទទួលបានសំណងរដ្ឋកតវិនីជាលុយត្រឹមតែចំនួនបាទហើយនាយចើមទទួលបានលុយចំនួនប៉ុន្មានទៅបាទប្រិមិត្តរងចាំនឹងតាមដានព័ត៌មានទាំងអស់គ្នាខ្ញុំនឹងអានជូនបាទបាទមុននឹងចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបដងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទភ្នំពេញសូមរំលឹកឡើងវិញថាកាលពីរសៀលថ្ងៃទី18ខែធ្នូឆ្នាំ2019នេះមានការបង្កផ្ទះផ្អល់ជាខ្លាំងដោយយុវជនម្នាក់វិញនេះជើមដែលជាតារាចម្រៀងល្បីគួសមយ៉ាងដំណំដោយចោតប្រកាន់ថាឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្សាររបស់ខ្លួនហេតុការណ៍នេះបានកើតឡើងនៅម៉ោង 4:20 នាទីរសៀលថ្ងៃទី18ខែធ្នូឆ្នាំ2019នេះនៅចំណុចបុរីមង្គតពេជ្រភូមិផ្សារព្រំជើងឃុំសង្កាច់ស្រុកសាលាក្រៅខេត្តបៃលិនជនសង្ស័យឈ្មោះង៉ែតលីទីភេទប្រុសអាយុ22ឆ្នាំមុខរបរជាបុគ្គលិកក្រុមហ៊ុនរស់នៅភូមិផ្សារព្រំជើងឃុំស្ទឹងកាច់សាលាក្រៅខេត្តបៃលិនយ៉ាងណាមិញក្រោយពីរឿងរ៉ាវបានបញ្ចប់នេះយោងទៅតាម Facebook របស់លោកហេងឡុងបានបង្ហោះសារថាសូមអបអរសាទរជូនកីឡាករង៉ែតលីទីនិងតារាចម្រៀងនេះជើមបានបញ្ចប់ចំនួននៅមុននេះបន្តិចថ្ងៃទី30ខែមករាឆ្នាំ2020ដោយទទួលបានសំណងនៅរដ្ឋកតវិនីចំនួន8000ដុល្លាររីឯព្រំបតន់និងត្រូវអនុវត្តទៅតាមច្បាប់សូមថ្លែងអំណរគុណដល់អាជ្ញាធរខេត្តបៃលិនទាំងអស់ដែលបានសម្របសម្រួលដល់យុត្តិធម៌ជូនជនរងគ្រោះនៃជើមជាពិសេសលោកមេធាវីអ៊ូអូសាដែលបានស្ម័គ្រចិត្តជួយការពារក្តីជូនជនរងគ្រោះក្រោមការដឹកនាំត្រឹមត្រូវរបស់សម្តេចតេជោហ៊ុនសែនខ្ញុំជឿជាក់លើយុត្តិធម៌អគុណសន្តិភាពបាទឥឡូវនេះរឿងរ៉ាវរបស់នាយជើមជាមួយនឹងកីឡាករបាទដែលបានចំនួនគ្នាពីថ្ងៃមុនបាទឥឡូវនេះបានទទួលសំណងបាទនាយជើមទៅចំនួន8000ដុល្លារបាទដើម្បីបញ្ចប់រឿងបាទរឿងនេះក៏មកយកវែងឆ្ងាយតទៅទៀតបាទបាទរឿងនេះមានតែប៉ុណ្្នឹងបាទសូមអរគុណនិងសូមជម្រាបលា